មានសួរអី ចា ចាអីថ្ងៃនេះមកដកម៉ូតូបងលួមួយគ្រឿងហើយ មកដកម៉ូតូបងលួគ្រឿងសบายចិត្តខ្លាំងណាស់ សบายចិត្តខ្លាំងអ៊ី ណែ អាចប្រាប់ពីមូលហេតុហេតុអីបានអ៊ីសบายចិត្ត សบายចិត្តដាក់ភ្លាមបានផ្លេត OK ហើយម្ចាស់ក៏មើលល្អទៀត អតិជនក៏មាត់ល្អទៀត ហើយ ចាដាក់ភ្លាមបានផ្លែតហ្នឹងអ៊ីអាចប្រាប់ពីអឺហេតុផលមិនបានហេតុដាក់ភ្លាមបានផ្លែតអី ដាក់ភ្លាមបានផ្លេតហេតុហេតុផលអើយ ចា មកពីលោកគ្រូគាត់ចិត្ត លឿន ល្អផង ចា ហើយគាត់លឿនទៀត ចា ហើយខ្ញុំថាលោកគ្រូធ្វើម៉េចឲ្យបានឲ្យលឿនឲ្យខ្ញុំផងព្រោះ ចា ខ្ញុំអត់មានម៉ូតូជិះក៏ ចា លោកគ្រូបានដូចចិត្ត ចាអញ្ចឹងអឺអ៊ីអាចបញ្ជាក់ពីអតិជនហេតុផលឲ្យអ្នកភូមិដឹងឯថាអឺឥឡូវយើងមិនចាំបាច់កាន់លុយសុទ្ធទាំងមូលទៅទិញទេអ៊ីអាចបង់រំលោះបានណាហេតុអីបានអ៊ីមានម្ដងថាអូយខ្ជិលអង្គុយចាំរោងចាំរលុយសុទ្ធបានមកទិញគ្រប់មកបង់រំលោះសម្រាប់ចិត្តថាមកបង់រំលោះហ្មងមកពីអីហេតុផលអី អានេះខ្ញុំមានបានប្រាប់ពីណាទេ ចា គឺខ្ញុំមកខ្លួនឯង ចា ខ្ញុំមកហើយគ្មានអ្នកស្រុកចិត្តអ្នកចិត្តខាងគាត់ដឹងថាខ្ញុំបានម៉ូតូដែរនេះ ចា ទៅដល់ខ្ញុំដឹងអត់ឃើញម៉ូតូ ចាចា ខ្ញុំនឹកខ្ញុំមកបងអត់បងលុយ ចា ខ្ញុំនឹកឃើញថាចូលទៅសួរកន្លែងនេះសិន ចា ព្រោះឲ្យកន្លែងនេះកន្លែងខ្ញុំលេងត្រត់ ចាអូកន្លែងលេងត្រត់ថ្ងៃចូលមកខ្មែរ ដល់ពេលចូលមកដល់ដូចចិត្ត ចា ដូចបំណងខ្ញុំ ចាអញ្ចឹងថ្ងៃលេងត្រុតមានន័យថាខ្ញុំបានចង់និយាយថាសប្បាយចិត្តនៅក្នុងការឲ្យក្រុមការងារត្រុតចូលមកក្នុង ណែ ហាងដើម្បីផ្ដល់សេរីសួស្តីរួចអ៊ីត្រឡប់មកវិញមែនអញ្ចឹងបានបុណ្យមែន មើល ចា បានបុណ្យទាំងអ្នកនិយាយ បានបុណ្យទាំងអ៊ីទៀត ទាំងអស់គ្នា ហើយទាំងក្មេងៗទាំងអស់គ្នាទៀត ក្មេងៗទាំងអស់គ្នា ចា រៀងខ្លួនក៏អើយខ្ញុំជូនពរឲ្យ ចា អូនមានសេចក្តីសុខទាំងអស់គ្នា ចា ហើយរស់ស៊ីមានបានចេះតឡើងឡើងទៅ ចាចាខ្ញុំក៏ដូចគ្នាដែរសូមឲ្យអ៊ីយកម៉ូតូបងមលួននេះទៅទទួលបាននៅភាពជោគជ័យរកប្រាក់បានហើយបើកបរទៅជិតឆ្ងាយមានសុវត្ថិភាពគ្រប់ពេលវេលា មានសុខភាពទាំងអស់គ្នា ចាចាអ៊ីចា ឲ្យបងអូនរស់ជោគជ័យបានដូចដូចគ្នាទាំងអស់ ចាអ៊ីហើយពិសេសត្រង់អ៊ីឈ្មោះអ៊ីគឺទទួលបាននៅអត្រាការប្រាក់ធូរថ្លៃមែនតើជាមួយនឹងលោកគ្រូអញ្ចឹងបងបងណាដែលត្រូវការជាមួយនឹងការបង់កម្លោះប៉ុន្តែមិនចង់ចំណាយច្រើនក៏អាចមានស្ថាប័នដែលមានការប្រាក់ធូរថ្លៃជូនដល់អតិថិជនផងដែរ ចា ចាអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នា ចា អាចមកដាក់ពាក្យបង់កម្លោះនៅទីនេះបានដាក់ភ្លាមបានភ្លាមតែម្ដងក្នុងថ្ងៃតែមួយចាអរគុណ អរ អ៊ី គុណអរគុណ ចា